កាយវន្តនីសមន្តាចក្រវាលេសោអន្តរាកាចន្តទេវតាសទ្ធម្មំមុនិរិយចាសសនន្តសាគមកតិងទាំងឡាយក្នុងចក្រវាលទាំងឡាយដោយជុំវិញសូមអញ្ជើញមកប្រជុំគ្នាក្នុងទីនេះចូលស្តាប់ជាតអាចឲ្យនៅឋានសួគ៌នឹងឋានព្រះនាមពៀនរបស់ព្រះអនាវរណាញ់ញាណអ្នកប្រាជ្ញអិមេហតិបតុបាទេសាការេពន្ធំធម្មំសង្ឃំអភិបោចយិមិមេតាបេតារន្តំអន្តាយហេតាយសុខហាយៈខ្ញុំព្រះករុណាសូមបូជាចំពោះនៅព្រះសង្ឃជាម្ចាស់ដោយគ្រឿងសក្ការៈទាំងបៃសេចក្តីសង់ដល់អ្នកនាំមានគុណទាំងឡាយមានមេត្តាបៃតាជាដើមផងព្រះករុណាផងអស់កាលជាអង្វែងទៅហងនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធតាសាភគវតោអរហតោសម្មាសម្ពុទ្ធាសនមោតាសាភគវតោអរហតោសម្មាសម្ពុទ្ធាសារិកិរិយាអ្នកមាសកាថ្វាយបង្គំនៃខ្ញុំព្រះករុណាប្រសើរត្រង់ត្រាដឹងនៅញ័យយទោទាំងពួងដោយប្របីចំពោះព្រះអង្គអត់មានចាណាប្រដៅព្រះអង្គឡើយយោសន្និសន្នោវរពតិមលេមរំវិជ័យយោសម្ពោធិមេកាចេអនន្តលោកន្តមោតាំងបណមាមេពុទ្ធំព្រះសម្មាសម្ពុទ្ធអង្គឯណាត្រង់គង់ចម្រើននៅ
Na satte kammatandaratana palang kram lom pothi prang da prasang Na mire thiri prom teang sena dojra nai trong tra dang na samma sam pothi nyen បំផាត់គ្មានព្រះអង្គប្រសើរជាងសន្តវៈលោកខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាអង្គនោះដោយគោរពយេចពុទ្ធិអតីតាចយេចពន្ធាអនាគតាបានណាចយេពន្ធាអហង្វានទាមិសាពតិព្រះសម្មាសម្ពុទ្ធទាំងឡាយអង្គឯណាដែលបានត្រាជាព្រះពុទ្ធពៀនកន្លងព្រះសម្មាសម្ពុទ្ធទាំងឡាយអង្គឯណាដែលនឹងបានត្រាជាព្រះពុទ្ធក្នុងកាលខាងមុខក្តីព្រះសម្មាសម្ពុទ្ធត្រាជាព្រះពុទ្ធក្នុងភន្តកម្មនេះក្តីខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធទាំងឡាយនោះទាំងពួងឥតិបិសោភគវេអរហំព្រះដ៏មានព្រះភាអង្គនោះត្រង់ព្រះនាមថាអរហំព្រោះព្រះអង្គឆ្ងាយចាំងពលគឺកិលេសព្រមទាំងវាសនាគឺកាយបយោនិងវិជ័យបយោសម្មាសម្ពុទ្ធថាសម្មាសម្ពុទ្ធព្រោះព្រះអង្គត្រាដឹងនៅញយយតោទាំងពួងអត់មានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយវេជាចរណសម្បន្នោត្រង់ព្រះនាមថាវេជាចរណណសម្មព្រោះព្រះអង្គបរិបូរដោយវេជា3និងវេជា8និងចរណដំ5សុគតោត្រង់ព្រះនាមថាសុគតោព្រោះព្រះអង្គយាងទៅកាន់សន្តរដ្ឋានគឺអមតមហានពានលោកវេទូត្រង់ព្រះនាមថាលោកវេទូព្រោះព្រះអង្គជ្រាបច្បាស់នៅត្រៃលោកអនន្តរោថាអនន្តរោព្រោះព្រះអង្គប្រសើរដោយសីលាតិគុណរកបុគ្គលណាមួយស្មើគ្មានបរិស័ទធម្មសារថេត្រង់ម
សារតេព្រោះព្រះអង្គជាអ្នកទូលមាននៅបរដែលមានឧបនិស្ស័យគួរនឹងទូលមានបានសានតាទេវមនុស្សព្រោះព្រះអង្គសានតាទេវមនុស្សសានังព្រោះព្រះអង្គជាសាស្តាចារ្យនៃទេវតានិងមនុស្សត្រង់ព្រះនាមតាពុទ្ធោព្រោះព្រះអង្គរិយសាញ់ហើយញាំងអ្នកដតីឲ្យត្រាដឹងផងភគវាត្រង់ព្រះនាមថាភគវាព្រោះព្រះអង្គកាន់ត្រៃភូមិខ្ចាំងចោលហើយគឺថាព្រះអង្គមិនត្រឡប់កើតទៀតឡើយណដ្ឋិមេសរណังអញ្ញังវន្ធដតីជាទីពឹងទីរលឹងព្រះករុណាមិនមានឡើយពុទ្ធោមេសរណังវរังមានតែព្រះពុទ្ធជាម្ចាស់ជាទីពឹងព្រះករុណាអេតេនសាញ់ចវៃចេណហោនតមេចយមង្គលំសូមសិរីសួស្តីចូលមានដល់ខ្ញុំព្រះករុណាដោយកិរិយាពលនៅពៀសាយចនេអន្តមង្គលណវន្តេហំសង្ឃរន្តមំព្រះករុណាសូមក្រាបថ្វាយបង្គំនៅឡងធូលីព្រះបាទនៃព្រះសម្មាសម្ពុទ្ធគឺត្បូងពុទ្ធេយោខលិតោតោសោតោឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លាត់ហើយក្នុងខមតោតាំងមមាំងសូមព្រះពុទ្ធជាម្ចាស់អត់នៅតោនោះដល់ខ្ញុំព្រះករុណាអត្ថង្គិកការយបតោចនេនังបវេសាយឧជោចមាកោធម្មោអយំបណៃតោនៃយានិកោតាំងបណមាមេធម្មងព្រះសទ្ធម្មឯណាជាធម៌8ប្រការជាកន្លងដំណើរនៃព្រះអរិយបុគ្គលជាផ្លូវដ៏ត្រង់ក្នុងកិរិយាញាញ់ជន់តែប្រាថ្នានៅព្រះនិព្វានឲ្យចូលទៅកាន់រាជាងរងាប់បងនៅភ្លើងតុងភ្លើងកិលេជាធំញ៉ាំសំហើយចេញចាសំសារតុង
តីតាចយេចតហមមានបៃចំបានណាចយេតហមមាអហង្គវន្តិព្រះទាព្រះធម៌ទាំងឡាយឯណាដែលជាធម៌របស់ព្រះសម្មាសម្ពុទ្ធកាលខាងមុខក្តីព្រះធម៌ទាំងឡាយឯណាដែលជាធម៌របស់ព្រះសម្មាសម្ពុទ្ធត្រង់ប្រដស្ថានក្នុងសពថ្ងៃនេះក្តីខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះធម៌ទាំងឡាយនោះទាំងពួងសវៈខាតោភៈគវៈតាទេមោព្រះបរិយន្តធម៌គឺព្រះត្រៃបៃដងជាធម៌គឺព្រះដ៏មានត្រាសំដែងហើយដោយល្អធម្មោព្រះនិព្វលោកន្តរធម៌មាន9ប្រការគឺមគ្គ4ផល4ជាធម៌គឺព្រះអរិយបុគ្គលទាំងពួងដឹងពិនឃើញពិនដោយបញ្ចវេគណញ្ញាណគឺថានឹងបានដឹងដោយស្ដាំបុគ្គលដតៃណូណូក៏តេគឺឃើញច្បាស់ដោយខ្លួនឯងអាការលេខកោជាធម៌ឲ្យនៅផលព្រះអរិយផលក៏កើតអេបាសិកោជាធัวគួរដល់អេបាសវិធីគឺថាបើព្រះអរិយបុគ្គលដែលបានសម្រាញ់ក៏គួរនឹងហៅបុគ្គលដតីឲ្យចូលមកមើលបានអបនយិកោជាធัวគឺព្រះអរិយបុគ្គលបងអោនចូលមកទៅក្នុងខ្លួននៃភាវនាបាយចានតាំងវេទិតាមពោវិញ្ញូហើយជាធัวគឺអ្នកប្រាញ់បុគ្គលជាដើមគាំបីដឹងគាំបីឃើញច្បាស់ក្នុងចិត្តនៃខ្លួនណដ្ឋិមេសរណង្អញ្ញង វានធដតីជាទីពឹងរណង វរង មានតែព្រះធម៌ជាម្ចាស់ជាទីពឹងទីរលឹងដ៏ប្រសើររបស់ខ្ញុំអេតេនសាចវាយចេណហន្តមេចយមង្គលំសូមសិរីសួស្តីចយមង្គលចូលមានដល់ខ្ញុំព្រះករុណា
កុលនៅពីសៃចនេអន្តមញ្ញកេណវន្តេហੰធម្មញ្ញចតុវេទាំងវរង្គខ្ញុំប្រការណាសូមដល់ប្រសើរមានពីប្រការគឺព្រះបរិយន្តិធម៌និងព្រះនិព្វានលោកន្តរធម៌ដោយអវយវៈដ៏អន្តមគឺត្បូងខលិតោតោសោតោឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លាត់ហើយក្នុងព្រះធម៌ជាម្ចាស់សូមព្រះតោតាំងមេមាំងសូមព្រះធម៌ជាម្ចាស់អត់នៅតោនោដល់ខ្ញុំព្រះករុណាសង្ឃោវិសុទ្ធោវរតេកេណៃយោសន្តិន្ទ្រិយោសាពមលាបហៃណោគុណេនេទេបាតោអនាសវោតាំងបណមាមេសង្ឃាំងព្រះអរិយសង្ឃឯណាដល់បរិស័ទវិសេសជាទាំងខេណៃយបុគ្គលមន្តលគឺរាគាតិកលែទាំងពួងបានសានបងហើយជាព្រះសង្ឃដល់ហើយនៅកិរិយាសម្រេចដោយគុណទាំងឡាយដ៏ច្រើនមានអាសវៈធម៌មិនមានគឺតាជាព្រះកេណាស្របខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះអរិយសង្ឃគោរមយេចសង្ឃាអតីតាចយេចសង្ឃាអនាគតាបាយចំបានណាចយេសង្ឃាទិមិសាពតិព្រះសង្ឃទាំងឡាយឯណាដែលជាព្រះសង្ឃបានសម្រេចមគ្គនិងផលកន្លងទៅហើយឯក្តីព្រះសង្ឃក្តីខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសង្ឃគ្រប់កាលទាំងពួងសុបដិបណ្ណោភគវៈតោសាវកសង្ឃោព្រះសង្ឃជាសាវកនៃព្រះធម្មានព្រះពៀងហើយដោយប្របីគឺប្រតិបានតាមកន្លងព្រះនិព្វលោកន្តរធម៌ឧបបដិបានណោភគវៈតោសាវកសង្ឃោវេនៃព្រះធម្មានព្រះភិលោប្រតិបានគឺប្រតិបានជាមជ្ឈមបដិបទាញាយបដិបានណោភគ
វៈតោសាវកសង្ឃោព្រះសង្ឃជាសាវៈនៃព្រះដ៏មានប្រតិបត្តិដើម្បីត្រាដឹងនៅព្រះនិព្វានជាឋានក្សេមផលចាតុងទាំងពួងសាមីជាបដិបន្នោភគវៈតោព្រះសង្ឃជាសាវៈនៃព្រះដ៏មានព្រះពាលោកប្រតិបត្តិដល់សាមីចេកម្មគឺប្រតិបត្តិគួរដល់សិលសមាធិបញ្ញាយតិទាំងចន្ទារិបុរិសយុគានិព្រះសង្ឃឯណាបារម្ភបរទាំងឡាយមាន4គូគឺព្រះសង្ឃដែលបានសម្រេចនៅសោតាបត្តិមគ្គនិងសោតាបត្តិផលជាគូមួយមិមគ្គនិងសកតិគាមិផលជាគូមួយអនាគាមិមគ្គនិងអនាគាមិផលជាគូមួយអរហន្តមគ្គតផលជាគូមួយអន្តស្សបោកលាបារាប់រៀងជាបរបុគ្គលមាន8គឺព្រះសង្ឃដែលបានសម្រេចនៅសោតាបតិមគ្គ1សោតាគាមិមគ្គ1សកតិគាមិផល1អនាគាមិមគ្គ1អនាគាមិផល1អរហន្តមគ្គ1អរហន្តផលភគវតោសាវកសង្ឃោព្រះសង្ឃជាសង្ឃសាវៈនៃព្រះដ៏មានព្រះពាអាហោណៃយោលោកុទទួលនៅដែលបុគ្គលឧទ្ទិសចំពោះអ្នកមានសិលហើយនាំមកអំពីចំងាយបងអោនចូលមកបូជាលោកុទទួលនៅអាកន្តកទានគឺទានដែលបុគ្គលតាតែងដើម្បីញាតនិងមិនដែលមកអំពីទឹកផ្សេងផ្សេងកេណៃយោលោកុទទួលនៅទានដែលបុគ្គលជឿនៅកម្មនិងផលនៃកម្មហើយបូជាយោលោកុដល់អញ្ចលិកម្មដែលសានធ្វើលោកុបីធ្វើអនន្តរង្គបញ្ញាកេតាំងលោកាសាលោកជាបញ្ញាកេតគឺជាទីដោះឡើងបណ្ណៃសានធ្វើលោករកឯដតីក្រៃលែងណដ្ឋិមេសរណាំងអញ្ញាំងវានតដតីជាទីពឹងទីរលឹងព្រះករុណាមិនមានឡើយសង្ឃោមេសរណាំងវរាំងមានតែព្រះសង្ឃជាម្ចាស់ជាទីពឹងទីរលឹងអេតេនសច្ច
ចាវៃចេណហន្តមេចយមង្គលំសូមសិរីសួស្តីចយមង្គលចូលមានដល់ខ្ញុំព្រះករុណាសេចក្តីអន្តមង្គលណវន្តេហំសង្កាញ់ចតុវិធូតមំខ្ញុំព្រះករុណាសូមថ្វាយព្រះសង្ឃដ៏ប្រសើរមាន២ប្រការគឺសមតិសង្ឃនិងអរិយសង្ឃដោយអវយវៈដ៏អន្តមគឺត្បូងសង្ខេយោទោហើយណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លាត់ហើយក្នុងព្រះសង្ឃជាម្ចាស់កមតោតាំងមមាំងសូមព្រះសង្ឃជាម្ចាស់អត់នៅទោនោដល់ខ្ញុំព្រះករុណាវេនទាមិចេតយ៉ាងសាមពាំងសាបដ្ឋានេសបតន្តិតាំងរកតិតមហាពោធិងពន្ធរូបំសកលំសាទិខ្ញុំសូមថ្វាយបង្គំចំពោះព្រះបរមម្ចាស់ដីព្រមទាំងព្រះសារីមហាពោធិប្រឹងដែលគុណឹកដោយលំអត់លំអោនចិត្តបរិសុទ្ធលើកំបងអញ្ជាលីនឹងព្រះពុទ្ធរូបតំណាងអង្គឋិតនៅក្រុមទេឋាននានានោះទាំងអស់ដោយតេជះនៃគុណព្រះមានបនប្រសើរគួរដែលតែងតែរំលួរំដោះទុក្ខសូមឲ្យខ្ញុំបានសង់ឃ្លាតចាក់តុងផងទាំងឡាយសັນត្រូវទួចិនឆ្ងាយសូមឲ្យខ្លាយមកជាមិនសូមតន់ព្រះអរិយឃើញធម៌ប៉ិនសំដោយចិត្តប្រាថ្នាហងយកកបកោដីហេបេអាបមៃយ៉ាងកលាញ់ករោនតោអតិតងការានិកេទាំងចហេតាយនិថាណមោមហាករណិកាសត្តាសាងព្រះពុនជាទីពឹងជាពំនឹងសព្វសន្តានអង្គកាលយូររាប់ដោយកតកម្មបាច្រានចរនីហោះកិនគូបានត្រាជាសัพញូត្រាជាគ្រូលភុំឋានធ្វើកម្មជាកំរសន្និកត្រាពុំបានព្រះប្រយោជន៍ដ៏សំសានខ្ញុំសូមមន្តេរសាព្រះពុនករណាសัตว์នោះជាទីពឹងសំកាលអសម្បុនទាំងពុនថនិសេវិតាំងយ៉ាងនមោអវេជាតិកលេសជាឡាងវន្តាំងសេណោធម្មវរាសត្តាសាងសន្តែងកាត់ស្លាមបងប្រចំណងកម្មជាគុលតលក្នុងភពតូចនិងភពធំហេតុតែមិនដឹងធំ
តសេបសំចិត្តខ្ញុំសូមនមស្ការនៅធរប្របីបិណ្ឌវិសេសសត្វនៅឯណាកាន់បងនៅអវិជ្ជាគឺបណ្ដាញកិលេសហើយសីលសមាធិបញ្ញាវិមន្តញាណនាមបពុតិហិយន្តោកេតัญចនាណាងកុសលាតេកាណាងតមរយៈសង្ឃំមេព្រះសង្ឃអង្គសាវៈមានសង្ឃរាំងសទ្ធាត្រង់កំដោយគុណសិលត្រង់គឺសមាធិបញ្ញានិងវិមន្តញាណកិលេសគ្មានខ្ញុំសូមអនសរសៃដល់ព្រះរិយាបុគ្គលជាបណ្ឌព្រះទសពលជាមង្គលដល់សំសានអិញ្ចេវមៃចន្ទនមាសណៃយងរតនន្តយងយងបញ្ញាភិសានទាំងវិបុលាំងអលានតាំងនុភាវេណតន្តរាយយោខ្ញុំសូមនមស្ការបង្គំគុណទាំងបីគុលលំត្រៃលោកាសូមបន់កងកោសលឲ្យបានដល់យើងខ្ញុំណាពេញពោសមាធិរាដូចលសាធំទូលាយចិញ្ចាឆ្ងាយក្តីអន្តរាយកំបីមានដោយកំឡាងអានភិបញ្ញាលៀបជាប្រធានកងបនរិស័យមានសំបានខ្សានក៏មាននមស្ការប្រសើរគួរសមអានិសង្ឃនោះដាក់ដល់ឋានណពៀនហងកន្លងឬផ្លូវនៃអំពើជាកុសលហៅថាកុសលកម្មបានកុសលកម្មមាន10យ៉ាងកាយកម្មមាន3យ៉ាងវចីកម្មមាន4យ៉ាងមនោកម្មមាន3យ៉ាងរួមត្រូវជា10យ៉ាងកាយកម្ម1បាណាតិបាតាវេរមណីចេតនណាជាហេតុវាចាកិរិយាធ្វើសានមានជីវិតឲ្យធ្លាចោកន្លងគឺសំឡាប់សានវេរមណីចេតនាជាហេតុវាចាកិរិយាកាន់យកនៅវត្ថុដែលគេមិនបានចេតនាជាហេតុវាចាកិរិយាប្រព្រឹត្តខុសក្នុងកាមទាំងឡាយវចីកម្មមាន4យ៉ាង1មុសាវាទាវេរមណីជាហេតុវាចាកិរិយាពលនៅពាកុហកពីបេសនាយវាចាយវេរមណីចេតនាជាជាកិរិយាគោលគឺជាយោញោសិលបំផៃបំផៃ
រតេញាដតេសម្បបលាបាវេរមណីចេតនាជាហេតុវាចាកិរិយាពលនៅពីរយរាយអិនប្រយោជន៍មនោកម្មកិនសំឡឹងរំបីចំពោះទ្របរបស់អ្នកដតីដោយកិនបំរុងនឹងឲ្យបានមកជាទ្របរបស់ខ្លួនឡើយបាទមិនមានចិត្តចង់គំនុំគំគួនកិនផងនឹងឲ្យអ្នកដតីដល់នៅសេចក្តីវិនាសឡើយតន្តេកំណត់យល់ឃើញត្រូវប៉ិនហើយប្រកាន់ណែងថាជាត្រូវមែនអ្នកឯណាដែលបានប្រព្រឹត្តត្រូវតាមកុសលកម្មបណ្ឌដូចបានពោលមកខាងលើនេះអ្នកនោះនឹងបានសេចក្តីសុខសេចក្តីចម្រើនទាំងពីរគឺក្នុងលោកនេះនិងបរលោកនេះជាប្រកាន់ពុទ្ធានុសតេធម្មានុសតេសង្ឃានុសតេសីលានុសតេចាគានុសតេករណាមុទិតាឧបេកានាមរូបังនាមរូបังតកังនាមរូបังអនន្តកាយានុបាសនាសតិបានឋានាវេទនានុបាសនាសតិបានឋានាសនាសតិបានឋានាធម្មានុបាសនាសតិបានឋានាសម្មាតន្ថេសម្មាសង្ឃោបោសម្មាវាចាសម្មាវាយាមោសម្មាសតិសម្មាសមាធិអច្ចមយេបច្ចវេកតវាយំចៃវរំបរិផន្តំតំយាវតេវស័យតាសបន្តិកាតាយអនហំយដាងសមេកសវេតាតបសរំសពបសម្ភាសានំបដិកាតាយយាវតេវហរិកោនបាតោបរិផន្តោសោណេវតវិយនមតិយនមន សុបរតិយាប្រមមចរិយានុគហាយអតិបុរាណัญចវេតនាំបតិហង្កាមិញវាយចវេតនាំនឧបាទេសាមយត្រាចមេសតិអនវាយ
ចតាចបាសវេហារោចាតេអញ្ចមយាអបាយចវេកេតវាយំសេនាសនំបរិពន្តំតាំងយាវតេសពន្ធិកាតាយដាងសមកសវេតាតបសិរងសពសម្បសានំបដិកាតាយវោតុបរេសយមិណតនំបដិសលានរមន្តងអញ្ចមយាអបាយចវេកេតវាយោគិលានណាបាយចយពេតសាញ់តោសោយាវតេវៈឧបន្នានំវៃយាពិតេកានំវេតនិនំបដិកាតាយៈអបជាបច្ចបរមត្តាហេយាតេអាកាសតហាចភូមន្តាទេវានិគាមន្តកានអនុមោតន្តចរាងរាកាអន្តសាសនំអាកាសន្តាចភូមន្តាទេវានិគាបញ្ញំនោអនុមោតន្តចរាងរាកន្តបច្ចានោអាកាសន្តាចភូមន្តាទេវាបញ្ញំនោអនុមោតន្តចរាងរាកន្តញាតយោអាកាសទាសូមជូនមគ្គផលចម្ពោះទៅដល់មេត្តាបៃតាសូមជូនមគ្គផលកុសលកានកានសូមសុខសេមខ្សាន្តដល់ឋានផនតោកយ៉ាងកញ្ចិកុសលកម្មំកាន់តាមពាងកិរិយាំនាវាចាមនស្សាសញ្ញិណោអន្តយេចសន្តាអសញ្ញិណោកតំបញ្ញផលំមៃហំសាពេពីគីយេតំកតំសវេតិតំតនំបញ្ញផលំមៃយេយេចតាធនជាអនន្តទេវាកានត្វានិវេតយំលោកម្មយេសន្តាជីវន្តាហារហេតុកាមនុញ្ញសម្ពេលភន្តមេមចេតសាតេជាយានសម្រាប់ឆ្លងគ្រឿងចំឡងគឺនាវាស្លាប់ទៅឥតមានគ្នាមាននាវាជាពុំញ៉ាំងអត់ទេ
យាយយឺតស្លាប់រៀនចេះអើចាំមានឡើងវិញអូឆាមិនស្ងោចណាឥឡូវចាំរំលឹកឡើងវិញទៅណាអានឹងវាតាមពិតធម៌គេតែងប៉ុន្តែវាជារជាគតិមួយសម្រាប់លឹកដាស់តឿនណាព្រោះហ្នឹងហើយអត្តន័យល្អសម្រាប់ដាស់តឿនអញ្ចឹងខ្ញុំរៀនឡើងវិញទៅសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុងសូមឲ្យជាសានបានសេចក្តីទុងទៅដែលដល់ហើយនៅភ័យសូមឲ្យភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសានបានសេចក្តីសោកទៅហោងសូមឲ្យព្រះពុទ្ធសាសនារុងរឿងចំរើនសូមឲ្យព្រះពុនសាយទូទៅពេញសកលលោកសូមឲ្យលោកទាំងមូលបានប្រកបដោយសន្តិភាពព្រះសាជាមុនីត្រាឋានន្តេសន្តេបរាំងសុខាំពុំមានសេចក្តីសង្ឃដតីក្រៅអំពីសេចក្តីស្ងប់ឡើយអនុមោទនាចឹងយើងថ្ងៃនេះប៉ុណ្ណេះចុះហើយយើងមានកបោជាបានចប់សពគ្រប់ហើយពីថ្ងៃមិញហើយស្អែកយើងចូលរៀនធម្មតាវិញណាស្អែកណាពេលវេលាដែលយើងត្រូវរៀនគឺម៉ោងពេលធម្មតាចឹងប្រាប់គ្នាផងអ្នកបានមកណាស្អែកយើងរៀនធម្មតាស្មាចង់រៀនមិនចង់ឲ្យខានទេប៉ុន្តែពេលខ្លះវាលវលដល់ធ្វើម៉េចទេចឹងពេលខ្លះតំណែអាហ្នឹងយើងមិនត្រូវខានពីការសិក្សាទេណាខានពីការសិក្សាបានចង់ឲ្យចប់មេរៀនហ្នឹងដើម្បីបានចេះបានយល់បានដឹងខ្លះបើមិនបានជ្រៅជ្រះអីក៏បានស្គាល់ផ្លូវខ្លះដែរណាយណាណាមិនវែងពេកទេហ្នឹងហើយចឹងប៉ុណ្ណេះចុះហើយយើងបន្តពីកិច្ចនមស្ការនេះទៅយើងសម្រាកចុះព្រោះយើងលពលប្រមាណថ្ងៃហើយចាំស្អែកចាំយើងណាបដិបត្តិយើងរៀនចឹងថ្ងៃនេះប៉ុណ្ណេះចុះយើងអាចសម្រាកបានទាំងអស់គ្នា